នាងខ្ញុំឈ្មោះស្រីរតខ្ញុំនៅក្នុងភូមិភ្នំសាលីឃុំកំពង់ត្រាចទី2ស្រុកកំពង់ត្រាចខេត្តកំពតនាងខ្ញុំចិញ្ចឹមជ្រូកចំនួន25ក្បាលចាប់ពីផ្ដាច់ដោះមេទៅជ្រូករបស់ខ្ញុំឲ្យស៊ីចំណីសត្វព្រៃសង់ម៉ាកជូលីធូចំណីសត្វម៉ាកជូលីធូឲ្យជ្រូកស៊ីគឺធំធាត់ល្អទម្លាក់សត្វល្អិតបានល្អហើយធ្វើឲ្យកូនជ្រូកធំធាត់លឿនបន្ទាប់ពីជ្រូករបស់ខ្ញុំស៊ីចំណីសត្វព្រៃសង់ម៉ាកជូលីធូហើយ បានទម្ងន់ប្រហែលជា20គីឡូខ្ញុំដូរឲ្យស៊ីចំណីសត្វម៉ាកព្រៃសង់ការ៉េ9គឺជ្រូករបស់ខ្ញុំរីកធំធាត់ល្អមេចំណីសត្វម៉ាកការ៉េ9របស់ក្រុមហ៊ុនព្រៃសង់គឺធ្វើឲ្យជ្រូកធំធាត់ល្អហើយសាច់ក្រហមធ្វើឲ្យសាច់គូទជ្រូកណែនល្អជ្រូកល្អហើយធំធាត់លឿនគីឡូធ្ងន់បើបងប្អូនទាំងអស់គ្នាចង់ឲ្យសត្វរបស់បងប្អូនជ្រូករបស់បងប្អូនធំធាត់ល្អហើយមានសុខភាពល្អសូមប្រើចំណីសត្វម៉ាកព្រៃសង់។